បិទភ្នែកទៅភ្នែកគឺស្រទាប់ផែនដីមើលធ្លុះដល់កាយងហ្នឹងឯងចេះគិតអីហ៎មិនបាច់និយាយអង្គុយក៏ខ្ញុំដឹងថាទៅណាធៀបណៃទៅនឹងហឹងចំទៀងយើងធ្វើដំណើរផងយើងជួយចង្វាហើយក្រោយមកស្ដាយជុំជួយចង្វាបងប្អូនឆ្លៃជុំចាប់ដល់គីឡូម៉ែត្រទៅបានណាធ្វើដំណើរផងតែ10នាទីតែប៉ុណ្ណោះក៏បានណាចូលរួមឡាស៊ីឡាស៊ីបងប្អូនតាមបានជប៉ុនចប់កម្មវិធីទៅណាទៅណាក៏ជួយគ្នាណាចូលចិនបែបស្ទាយផ្លៃផ្លែងចូលចិនបែបស្ទាយផ្លៃផ្លែងមើលទៅដូចបែកចេះមិនមែនបែកឆ្នាំការប៉ាត់ខ្ញុំបែកជាប្រចាំការប៉ាត់ខ្ញុំឈួតតែប្រចាំមិនមែនបែកឆ្នាំខ្ញុំបាយស្លុយទេបានមិនដែរយើងទៅមើលឲ្យខ្ញុំវិញមិនឃើញមានវិញហ្នឹងតែដើរគាត់ទេអត់មានលេងឈឺណាស់ស្រួលណាស់មានបោះហ่ะមកឃើញនេះក៏មានបោះដែរអូនយបែបងនៅតែចាំខិតចង់បងអើយតែដាំតែចាំបងអើយតែដាំតែចាំបងអើយតែដាំអើយហេអាពេលគេជិះយ៉ាងថាតាមពេលគេនិយាយកុំថាតាមចឹងដល់តែឈ្លៀតអូខេនេះសម្រាប់អូអូនហោះចឹងណាយ៉ាងនេះត្រូវអាមុនដែរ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 បាទគ្រប់នឹងជម្រាបសួរប្រិមត្តដែរនិយមនឹងតាមដានរកការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មាន TNB បាទគណៈអាត្មានេះអូស្មាច់ចា